ការចែករំលែកពីភ្នំពេរៀលដើម្បីជាប្រយោជន៍ដល់លោកអ្នកស្ដាប់ពេលអ្នកជួបរឿងលំបាកខ្លាំងក្នុងជីវិតអ្នកគួរ1គិតពីគោលដៅជីវិតនឹកដល់គោលដៅជីវិតដែលយើងបានកំណត់នោះដើម្បីឲ្យយើងមានក្តីសង្ឃឹមបន្តដំណើរជីវិតបន្តទៅទៀតទី2គឺយើងស្រមៃពីលទ្ធផលនឹងមានអារម្មណ៍រំភើបពីវានៅគោលដៅដែលអ្នកបានកំណត់នៅក្នុងជីវិតរបស់អ្នកនៅពេលអ្នកជួបការលំបាកខ្លាំងអារម្មណ៍អ្នកនឹងធ្វើឲ្យអ្នកលំបាកដូច្នេះអ្នកគួរតែស្រមៃពីលទ្ធផលនឹងមានអារម្មណ៍ល្អពីវាមានក្តីសង្ឃឹមមានចិត្តចង់ធ្វើដំណើរបន្តទៅមុខទៀតទី3គឺគិតដល់មនុស្សដែលអ្នកស្រឡាញ់បំផុតនៅពេលដែលអ្នកជួបការលំបាកបំផុតអ្នកគិតទៅដល់មនុស្សដែលជាទីស្រឡាញ់របស់អ្នកបំផុតអាចជាកូនឪពុកឬម្ដាយឬមនុស្សណាមួយដែលអ្នកគិតថាពេលដែលអ្នកគិតទៅដល់ពួកគាត់នោះគឺធ្វើឲ្យអ្នកមានអារម្មណ៍ល្អមានអារម្មណ៍លំភើប4បងវាយពេលវេលាលំបាកនោះមកធ្វើរឿងមានប្រយោជន៍នៅពេលអ្នកជួបការលំបាកអ្នកមានអារម្មណ៍ល្អអ្នកបងវាយសកម្មភាពការគិតនោះមកធ្វើរឿងដែលអ្នកចូលចិត្តអ្នកគិតថាមានប្រយោជន៍ឧទាហរណ៍អ្នកបងវាយពេលវេលានោះមកធ្វើជាការហាត់ប្រាណមកធ្វើជាលក្ខណៈការអាននៅសិភៅនៅអត្ថបទណាដែលជួយជំរុញលើកទឹកចិត្តអ្នកហើយវាមានប្រយោជន៍បង្វែរការគិតរបស់អ្នកផងដែរពេលខ្លះយើងអាចយកពេលវេលានោះយកមកសរសេរស្រមៃមើលសរសេរទៅវាបង្វែរការគិតបង្វែរការគិតការលំបាកនោះដែរជាបទពិសោធន៍ពេលដែលខ្ញុំជួបរឿងលំបាកអ្វីមួយគឺខ្ញុំយកពេលវេលានោះយកមកគិតហើយស្វែងយល់ពីជីវិតនិងកត់ត្រាវាហើយអាចបានជាកំណត់ល្អល្អដាស់តឿនខ្លួនឯងធ្វើឲ្យយើងនឹងមានក្តីសង្ឃឹមមានអារម្មណ៍ល្អបន្តទៅមុខទៀតផងដែរហើយក្រោយពីយើងជួបអាស្ថានភាពលំបាកហ្នឹងក៏ធ្វើឲ្យយើងមានប្រយោជន៍បានលទ្ធផលពីការសរសេររបស់យើងផងដែរទី5គឺស្រឡាញ់ខ្លួនឯងឲ្យខ្លាំងបាទមនុស្សសំខាន់ដំបូងដែលជួយលើកទឹកចិត្តខ្លួនឯងគឺយើងខ្លួនយើងអញ្ចឹងយើងស្រឡាញ់ខ្លួនយើងមានមោទនភាពសម្រាប់ខ្លួនឯងពេញចិត្តខ្លួនឯងគិតថាខ្លួនឯងសំខាន់ខ្លួនឯងត្រូវតែរស់តទៅមុខទៀតបាទស្រឡាញ់ខ្លួនឯងពេញចិត្តលទ្ធផលខ្លួនឯងពេញចិត្តការគិតខំប្រឹងប្រែងពីខ្លួនឯងទី5គឺពេញចិត្តនៅអ្វីដែលខ្លួនមានធម្មជាតិយើងបង្កើតមកយើងកើតមកទទួលបានប៉ុណ្ណាលទ្ធផលចេញពីការខិតខំប្រឹងប្រែងរបស់យើងបានប៉ុណ្ណាយើងពេញចិត្តយើងទទួលយកហើយយើងបន្តការខិតខំប្រឹងប្រែងរបស់យើងបន្តទៀតពីលទ្ធផលគិតពីលទ្ធផលមានក្តីរំភើបនៅលទ្ធផលដែលយើងបានខំប្រឹងធ្វើវាតាំងតែពីដើមមកហើយពេលវេលាមួយនេះដែលយើងជួបការលំបាកយើងគិតទៅលើលទ្ធផលល្អៗគិតលើការខិតខំប្រឹងប្រែងរបស់យើងកន្លងមកដើម្បីជួយបំផុសគំនិតរបស់យើងជួយជំរុញចិត្តរបស់យើងនឹងឲ្យកាន់តែខិតខំឲ្យកាន់តែយើងមានការជឿជាក់ទៅលើខ្លួនឯងបន្តដំណើរជីវិតរបស់យើងបន្តទៀត7ធ្វើកិច្ចការណាដែលខ្លួនស្រឡាញ់បំផុតនៅពេលដែលយើងមានអារម្មណ៍មិនល្អនៅពេលដែលយើងមានអារម្មណ៍ស្មុគស្មាញយើងពិបាកក្នុងការគិតណាពេលខ្លះយើងគិតអត់ឃើញអីទេយើងគិតតែរឿងអវិជ្ជមានកើតឡើងមកនៅក្នុងខ្លួនទេអញ្ចឹងវិធីសាស្ត្រគឺយើងបង្វែរការគិតទាំងអស់នោះមកធ្វើរឿងដែលជាទម្លាប់ល្អៗរបស់យើងមកធ្វើរឿងណាដែលយើងស្រឡាញ់បំផុតឧទាហរណ៍ការងារដែលខ្ញុំចូលចិត្តដែលខ្ញុំស្រឡាញ់បំផុតនោះគឺការចែករំលែកការចែករំលែកការផ្ដល់ឲ្យការធ្វើល្អៗត្រឡប់ទៅវិញក្នុងសង្គមអញ្ចឹងពេលហ្នឹងដើម្បីអាចធ្វើការផ្ដល់ឲ្យត្រឡប់ទៅសង្គមវិញបានល្អៗពេលហ្នឹងយើងប្រាប់ខ្លួនឯងថា
ខ្ញុំនៅមានរឿងល្អល្អដែលខ្ញុំត្រូវធ្វើខ្ញុំអាចយកពេលវេលាហ្នឹងខ្ញុំយកមកសរសេរគំនិតល្អល្អចែកត្រឡប់ទៅវិញឬក៏យើងអាចអានសៀវភៅបាទអានសៀវភៅជាភាសាខ្មែរជាភាសាអង់គ្លេសឬក៏យើងអាចស្ដាប់វីដេអូនៅក្នុង YouTube ដែលជាការចែករំលែកការលើកទឹកចិត្តជាច្រើនអាហ្នឹងក៏ជាជួយបង្វែរអាសកម្មភាពការគិតអវិជ្ជមាននឹងផងដែរ8គឺលើកទឹកចិត្តខ្លួនឯងឲ្យបានច្រើនបំផុតបាទដូចបច្ចៈអញ្ចឹងមនុស្សសំខាន់ទី1ដែលជាអ្នកលើកទឹកចិត្តខ្លួនឯងគឺយើងខ្លួនយើងនឹងឯងបាទយើងកុំរំពឹងយើងកុំរងចាំឲ្យមនុស្សនៅជុំវិញមកលើកទឹកចិត្តយើងពេលខ្លះយើងត្រូវការការលើកទឹកចិត្តភ្លាមៗគឺយើងអត់អាចរងចាំបានអញ្ចឹងជួនកាលមនុស្សនៅជុំវិញយើងនឹងគាត់អត់បានយល់ពីចិត្តយើងច្បាស់ទេអញ្ចឹងពេលខ្លះគាត់មកលើកទឹកចិត្តយើងក៏វាអត់សូវត្រូវដូចយើងលើកទឹកចិត្តខ្លួនឯងដែរមនុស្សនៅជុំវិញយើងគេដែលគាត់ជួយលើកទឹកចិត្តយើងវាបានតែមួយចំណែកទេវាអត់ជួយបានច្រើនហើយពេលខ្លះវាអត់ជួយសម្រួលផ្លូវចិត្តយើងបានច្រើនទេប៉ុន្តែយើងខ្លួនយើងជាអ្នកដឹងថាយើងគួរលើកទឹកចិត្តខ្លួនឯងដោយវិធីណាព្រោះយើងមានតែយើងគឺយើងស្គាល់ខ្លួនឯងបានច្រើនបាទដឹងពីការចង់បានខ្លួនឯងដឹងពីចំណុចដែលយើងធ្វើទៅវាធ្វើឲ្យចិត្តរបស់យើងនឹងស្ងប់យើងធ្វើទៅធ្វើឲ្យចិត្តរបស់យើងនឹងមានការដែលកម្លាំងចិត្តពូកគ្រប់គ្រងចង់រស់នៅបន្តទៀតបាទអញ្ចឹងមនុស្សសំខាន់ដំបូងគឺខ្លួនយើងបាទទី9គិតថាអ្នកជាមនុស្សសំខាន់នៅក្នុងគ្រួសាររបស់អ្នកយើងសម័យមើលថាបើសិនជាយើងជួបការលំបាកប៉ុណ្ណឹងនៅក្នុងដំណើរជីវិតរបស់យើងនឹងយើងធ្វើមិនបានយើងធ្វើឲ្យខ្លួនយើងជួបការលំបាកយើងមិនអាចកើតថាពុះពៀរហើយយើងធ្វើឲ្យយើងនឹងប៉ះពាល់ដល់ផ្លូវចិត្តផ្លូវកាយរបស់យើងដោយប្រការណាមួយតើមនុស្សដែលនៅជុំវិញយើងមនុស្សជាទីស្រឡាញ់របស់យើងដែលគាត់រងចាំយើងត្រូវការយើងតើពួកគាត់នឹងទៅជាយ៉ាងណាដូច្នេះយើងត្រូវតែគិតថាយើងត្រូវតែទៅមុខទៀតយើងត្រូវតែរងមួមបន្តទៅមុខទៀតព្រោះយើងនៅមានមនុស្សជាច្រើនដែលយើងត្រូវជួយមានមនុស្សនៅជុំវិញមានមនុស្សជាទីស្រឡាញ់របស់យើងដែលគាត់ត្រូវការការជួយពីយើងដូច្នេះយើងត្រូវតែរងមួមយើងត្រូវតែទៅមុខទៀតយើងត្រូវតែអាចធ្វើបានយើងត្រូវតែជំនះពេលវេលាហ្នឹងពេលវេលាលំបាកហ្នឹងឲ្យបានបាទទី10នឹកថាអ្នកនៅមានរឿងល្អល្អជាច្រើនទៀតដែលអ្នកមិនទាន់បានធ្វើវ័យរបស់យើងបានមកដល់ពេលនេះយើងបានឆ្លងកាត់រឿងជាច្រើននៅក្នុងដំណើរជីវិតរបស់យើងប៉ុន្តែយើងក៏នៅមានពេលវេលាជាច្រើនទៀតនៅក្នុងជីវិតរបស់យើងហើយនៅមានរឿងរ៉ាវជាច្រើនទៀតដែលយើងមិនទាន់បានធ្វើហើយយើងត្រូវតែបន្តទៅមុខទៀតដើម្បីបន្តធ្វើរឿងល្អល្អជាច្រើននៅខាងមុខទៀតដែលយើងមិនទាន់បានធ្វើអញ្ចឹងហើយគឺយើងធ្វើម៉េចទប់ស្កាត់អពេលវេលាហ្នឹងធ្វើឲ្យខ្លួនយើងរឹងមាំធ្វើឲ្យខ្លួនយើងអាចបន្តទៅមុខទៀតដើម្បីទៅធ្វើរឿងល្អល្អជាច្រើននោះទៀតបាន11ចាំជានិច្ចថាជីវិតមានតែមួយទេអញ្ចឹងទោះជាមានរឿងអីកើតឡើងចំពោះជីវិតរបស់អ្នកខ្លាំងប៉ុណ្ណាក៏ដោយជួបការលំបាកកម្រិតណាក៏ដោយយើងត្រូវតែមានជីវិតបន្តទៅមុខទៀតបានយើងត្រូវតែមានសុខភាពល្អយើងត្រូវតែមានស្មារតីរឹងមាំយើងត្រូវតែមើលថែសុខភាពរបស់យើងនឹងឲ្យបានល្អมันអាចបណ្ដោយបណ្ដែតបណ្ដោយពេលវេលាមួយរយៈខ្លីនឹងធ្វើឲ្យយើងប៉ះពាល់ដល់សុខភាពនោះបានទេឧទាហរណ៍ធ្វើការញ៉ាំការប្រព្រឹត្តសកម្មភាពផ្សេងៗការគេងការគិតអីផ្សេងៗអញ្ចឹងមួយពេលនេះ
គឺយើងមិនអាចមិនគួរបណ្ដោយខ្លួនឯងធ្វើរឿងណាដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពនិងជីវិតរបស់ខ្លួនបានទេក្នុងរយៈពេលដែលខ្លួនលំបាកនោះបាទ12ទទួលស្គាល់ការពិតបាទជីវិតកើតមកគឺជួបការលំបាកបាទធម៌ព្រះកើតឈឺចាស់ស្លាប់គឺជារឿងធម្មតានៃជីវិតអញ្ចឹងនៅពេលដែលយើងជួបការលំបាកគឺយើងទទួលស្គាល់ថាជីវិតកើតមកគឺជួបការលំបាកដូច្នេះឯងមានការលំបាកមានសប្បាយមានរីករាយកើតទុក្ខហ្នឹងគឺជារឿងធម្មតាអញ្ចឹងយើងទទួលស្គាល់ការពិតទទួលស្គាល់បញ្ហាហើយត្រូវគិតថាបញ្ហាដែលវាកើតឡើងចំពោះមុខអ្នកនេះគឺវាមិនស្ថិតនៅរហូតទេគឺវានឹងត្រូវបានដោះស្រាយដោយមនុស្សវានឹងរសាយវានឹងបាត់ទៅវិញដោយមនុស្សមានន័យថាមនុស្សជាអ្នកគ្រប់គ្រងបញ្ហានោះបានបាទ13គឺគិតវិជ្ជមានឲ្យបានច្រើនបាទគិតវិជ្ជមានព្រោះនៅក្នុងកលៈទេសៈដែលយើងជួបការលំបាកមានអារម្មណ៍សោកស្ដាយនេះយើងព្យាយាមជំរុញចិត្តគិតវិជ្ជមានឲ្យបានច្រើនបាទគិតវិជ្ជមានគិតនៅក្តីសង្ឃឹមគិតរឿងល្អល្អដែលកើតឡើងកន្លងមកគិតរឿងល្អល្អដែលយើងឃើញចំពោះមុខឃើញនៅអនាគតស្រមៃនៅអនាគតបាទអញ្ចឹងដើម្បីឲ្យមានការទម្លាប់ការគិតឲ្យមានវិជ្ជមានឲ្យបានច្រើនតាមរយៈយើងស្វែងយល់ពីការពិតស្វែងយល់ពីជីវិតស្វែងយល់ពីដំណើរជីវិតយើងអានយើងស្ដាប់ឲ្យបានច្រើនវិភាគឲ្យបានច្រើនបាទទី14គឺចែករំលែកការលំបាកនោះជាមួយមនុស្សទុកចិត្តបានបាទអញ្ចឹងនៅក្នុងកម្រិតពេលវេលាដែលយើងជួបការលំបាកហ្នឹងគឺយើងគិតទៅដល់មនុស្សណាដែលយើងអាចទុកចិត្តបានមនុស្សណាដែលអាចជួយផ្ដល់ក្តីសង្ឃឹមដែលអាចជួយផ្ដល់ជាយោបល់ដល់យើងបានមនុស្សណាដែលយើងអាចទុកចិត្តបានមនុស្សណាដែលយើងគិតថាដែលស្គាល់យើងច្បាស់បាទដែលអាចពិភាក្សាដែលអាចនិយាយរឿងលំបាកនៅក្នុងចិត្តបានធ្វើឲ្យយើងរំសាយចិត្តហើយពេលខ្លះគឺការនិយាយរបស់យើងទៅវាធ្វើឲ្យយើងធូរអារម្មណ៍ហើយពេលខ្លះនោះគឺមនុស្សដែលយើងទុកចិត្តនោះគឺអាចផ្ដល់ជាមតិយោបល់ល្អល្អផ្ដល់ជាការលើកទឹកចិត្តអញ្ចឹងវាជួយច្រើនបាទវាជួយប៉ុន្តែយើងគួរតែទៅស្វែងយល់មនុស្សណាដែលយើងទុកចិត្តបំផុតព្រោះពេលខ្លះបើសិនជាយើងទៅផ្ដល់ទៅពិភាក្សាទៅនិយាយរឿងរបស់យើងទៅលើមនុស្សដែលគាត់មិនបានយល់ពីយើងច្បាស់ហើយមិនមានសមត្ថភាពឬក៏មិនមានចំណេះដឹងក្នុងការឲ្យយោបល់របស់យើងវាទៅជារឿងធ្ងន់វិញវាទៅជារឿងមួយដែលអត់អាចជួយយើងបានវិញអញ្ចឹងការជ្រើសរើសមនុស្សនិយាយចែករំលែករឿងលំបាករបស់យើងហ្នឹងសំខាន់ទី15គឺប្រឹក្សាជាមួយអ្នកពូកែប្រឹក្សានឹងទុកចិត្តបានបាទយើងស្វែងយល់យើងសួរមិត្តភ័ក្តិសួរមនុស្សនៅជុំវិញរបស់យើងហើយយើងសិក្សាមើលថាតើនរណាដែលគាត់មានជំនាញនរណាដែលគាត់មានបទពិសោធន៍ពូកែក្នុងការលើកទឹកចិត្តពូកែក្នុងការប្រឹក្សាពូកែក្នុងការផ្ដល់ជាគំនិតតម្រង់ទិសផ្សេងៗបាទទី16ចាំថាអ្នកជាមនុស្សសំខាន់បំផុតក្នុងការលើកទឹកចិត្តខ្លួនឯងបាទអញ្ចឹងមនុស្សសំខាន់ទី1ក្នុងការជួយលើកទឹកចិត្តខ្លួនឯងដំបូងគេហើយបានលឿនបំផុតនោះគឺយើងខ្លួនយើងបាទចឹងនៅពេលដែលយើងជួបការលំបាកយើងទៅនឹកសម័យថាយើងជាមនុស្សទី1ក្នុងការអ្នកជាមនុស្សទី1ក្នុងការលើកទឹកចិត្តខ្លួនឯងទី17ផ្លាស់ប្ដូរការគិតនិងសកម្មភាពចឹងនៅពេលដែលយើងជួបការលំបាកការគិតរបស់យើងភាគច្រើនគឺគិតទៅរឿងអវិជ្ជមានហើយគិតទៅលើសកម្មភាពអវិជ្ជមានហើយអញ្ចឹងពេលហ្នឹងគឺយើងប្ដូរការគិតបង្វែរការគិតរបស់យើងមកគិតជាវិជ្ជមានវិញបង្វែរសកម្មភាពមកជាសកម្មភាព
វិជ្ជមានវិញដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងគឺយើងទៅហាត់ប្រានយើងទៅអានសៀវភៅយើងស្ដាប់វីដេអូការចែករំលែកល្អល្អអាហ្នឹងហើយគឺយើងបដូរការបដូរសកម្មភាពហើយបាទបដូរការគិតយើងគិតថាយើងនៅមានរឿងល្អល្អយើងនៅមានក្តីសង្ឃឹមមនុស្សជាច្រើននៅជុំវិញយើងត្រូវការយើងមនុស្សជាទីស្រឡាញ់ត្រូវការយើងបាទ18គឺបន្តដំណើរជីវិតដ៏មានន័យរបស់អ្នកទៀតបាទអញ្ចឹងជីវិតអ្នកជួបការលំបាកនៅពេលនេះវាមិនចប់នៅពេលនេះទេអញ្ចឹង18គឺបន្តដំណើរជីវិតដ៏មានន័យរបស់អ្នកបន្តទៀតជីវិតអ្នកជួបការលំបាកនៅពេលនេះវាមិនចប់ត្រឹមហ្នឹងទេវានៅពេលវេលាវែងឆ្ងាយទៀតតែអ្នកត្រូវទៅវាមានរឿងជាច្រើនទៀតដែលអ្នកត្រូវធ្វើវាមានដំណើរជីវិតជាច្រើនទៀតដែលអ្នកត្រូវរៀបចំដែលអ្នកត្រូវធ្វើដើម្បីទទួលបាននៅជីវិតមួយមានន័យសម្រាប់អ្នកខ្លួនឯងអញ្ចឹងទោះជាជួបការលំបាកប៉ុណ្ណាយើងអ្នកត្រូវតែបន្តទៅមុខទៀតសូមកុំបោះបង់19ចាំថាមនុស្សជាច្រើនលំបាកជាងអ្នកទៀតបាទមានមនុស្សជាច្រើនលំបាកជាងអ្នកទៀតអ្នកលំបាកប៉ុណ្ណឹងអ្នកជួបការលំបាកប៉ុណ្ណឹងនៅក្នុងជីវិតមានមនុស្សជាច្រើនទៀតនៅលើពិភពលោកដែលពិបាកជាងអ្នកទៀតដូច្នេះអ្នកត្រូវតែទៅបានអ្នកត្រូវតែខ្លាំងអ្នកត្រូវតែរឹងមាំមិនអាចឲ្យសកម្មភាពឬក៏ពេលវេលារឿងរ៉ាវដែលជួបក្នុងរយៈពេលខ្លីហ្នឹងធ្វើឲ្យប៉ះពាល់ដល់អ្នកបានទេអញ្ចឹងអ្នកត្រូវតែតាមមុខទៀតអ្នកត្រូវតែរឹងមាំទៀត20គិតពីសុខភាពនិងសុវត្ថិភាពបាទអញ្ចឹងសុខភាពសុវត្ថិភាពគឺជារឿងចាំបាច់ណាស់ព្រោះជីវិតមានតែមួយទេអញ្ចឹងពេលវេលាដែលអ្នកជួបការលំបាកនេះគឺធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ដល់សុខភាពធ្វើយ៉ាងណាកុំឲ្យប៉ះពាល់ដល់សុវត្ថិភាពរបស់អ្នកព្រោះជីវិតមានតែមួយទេបាទ21ចុងក្រោយគឺប្រាប់ខ្លួនឯងថាខ្ញុំអាចធ្វើបានណាមនុស្សជាច្រើននៅលើពិភពលោកអាចធ្វើឲ្យជីវិតដំណើរជីវិតរបស់គេបានល្អប្រសើរដូច្នេះអ្នកក៏អាចធ្វើបានដែរប្រាប់ខ្លួនឯងថាខ្ញុំអាចធ្វើបានបាទខ្ញុំត្រូវតែបន្តដំណើរជីវិតរបស់ខ្ញុំតទៅមុខទៀតខ្ញុំត្រូវតែរឹងមាំខ្ញុំត្រូវតែធ្វើឲ្យខ្លួនឯងរឹងមាំខ្ញុំត្រូវតែអាចធ្វើបានបាទប្រាប់ខ្លួនឯងហើយប្រាប់ទៀតចុងក្រោយគឺសូមស្ដាប់និងគិតនៅចំណុចនីមួយៗហើយយកទៅអនុវត្តតាមលទ្ធភាពនៃដំណើរជីវិតរបស់អ្នករៀងៗខ្លួនហើយរៀនគិតវាមុនរៀនព្យាករណ៍វាមុនរៀនធ្វើអាសកម្មភាពនឹងវាមុនបណ្ដាដើម្បីឲ្យមានជាបទពិសោធន៍ដើម្បីឲ្យទៅជាទម្លាប់នៅពេលដែលអ្នកជួបរឿងរ៉ាវនឹងកើតមកយើអ្នកនឹងអាចធ្វើបានអ្នកនឹងអាចទប់ស្កាត់បានបាទអរគុណច្រើន